ហើយនឹងចាប់ហ្មងហ្នឹងអត់អីខាងរកហ្នឹងទៅតាមយកលេងនេះចង់ជូដែរហ្នឹងនេះចង់ឲ្យអត់បីមើលដុល្លារហ្នឹងមកបានពុះប៉ុណ្ណាកៅមែនលួរឡាណាលួរអត់ទៅទៀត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 ទៅ
Tá. Nè. Nè.
Bye. Thank you. Thank you.